เนี่ยต้องออกนี่จุกชิมบาตินะดีเนี่ยฟุตบอลบาตไงเนี่ยยังมามือต้องนี่ฟุตเซ็ตมวยบ่เซ็ตต้มเนื้อเลือดทองลอยบ่นี่เชี่ยประเภทเชื้อทนงอ่ะทนงไอ้ยังเบียดได้ได้สนามแปลกๆยังเลียได้เบียดนั่งยังเลียจมูกนั่งเบี้ยวให้นั่งอะไรโดยเลียได้นั่งยังแต่เลียจังมันมีชัวบานล้อโดยสมองยังแต่ดัดตรึกตึกตรึกขนาดตรึกสมองตรึกยังมีชกคำบานล้อบ่ได้ជាមួយសាំងតេទេវាងាយវាស្រងងាយស្រួលក្នុងការខាត់មែនប៉ុន្តែអឺទុកតែប្រហែល 3-4 ថ្ងៃឯងវាហើបមកវិញវាអត់មានខំវាដូចខ្វះជាតិឯមួយអញ្ចឹងតែយើងដាក់ឆ្នាំដាក់អីអញ្ចឹងលាយជាមួយឆ្នាំវាអញ្ចឹងមាន BUNC អញ្ចឹងឯងផ្លិចឲ្យកូនរឹងដាក់តែវាឆាប់រឹងឆាប់ស្ងួតល្អគេខំជាប់ល្អស្មារសាច់ល្អទៀតអត់បញ្ហាយើងសុកចិត្តប្រេះឈើអត់ប្រេះកន្លែងមុខបៀកនឹងអត់មានទេដីយ៉ាងនេះទៅពេលយើងវាយចេញមកស្អាតមកបាញ់មកក៏វាប៉ាំងទៅណាដែរវានៅពេញស្អាតមកអឺនេះត្រីអញ្ចឹងមួយអញ្ចឹងដែរត្រីបាទតែត្រីកន្លែងនេះបាក់ស្លាបាទអត់តមកតស្លាបអន្ត្រីនេះពំពោះខំពោះមើលតែឥឡូវយើងធ្វើវាខាងក្រោមសិននេះវាយវាខាងក្រោមឲ្យស្អាតហើយវាយលាបតំណប់លាបអីវាឲ្យចិត្តពីតំណប់វាច្រើនទឹកក្រោមវាដូចជាបាក់ខំនេះជាប្រភេទឈើនាងនួនអន្ត្រីនេះនាងនួនឈើនាងនួនខ្ញុំយកស្កុតបិទភ្នែកវាដើម្បីកុំឲ្យវាខូចភ្នែកគេណែអ្នកទាំងអស់គ្នាត្រូវការបាញ់ថ្នាំជួសជុលថ្នាំគ្រឿងសង្ហារឹមចាស់ចាស់អីអាចទៅតាមម្លេះទូរស័ព្ទខ្ញុំបានហើយបើពេញចិត្ត channel មួយនេះសូមជួយ subscribe នៅ channel នេះផងដើម្បីទទួលបានវីដេអូថ្មីថ្មីអរគុណចំពោះការតាមដានវីដេអូនេះបើមានកំហុសឆ្គងយ៉ាងណាមេត្តាខន្តីបែបទៅផងជួបគ្នានៅវីដេអូក្រោយៗទៀត